بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله جيك من تارين نكنا كتاب رياض الصالحين تاتيت هاي جو دال حديث تي بيروي حق سبموي نكنا كتاب ني عن أبي سعيد الخدري رضي الله عنه عن النبي صلى الله عليه وسلم قال لا تصاحب إلا مؤمنا ولا يأكل طعامك إلا تقي رواه أبو داود والترمذي ចាញ់យើងមើលនៅក្នុងហាឌីសនេះតើនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំបានណែនាំយើងអ្វីខ្លះនៅក្នុងកន្លែងនេះអំពីអប៊ីសាអ៊ីដលខូឌ្រីរ៉ាឌីយ៉ាឡោះអានអំពីនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍ថាឡាទូសោហិបអ៊ីឡាមូមីនណប៊ីថាអ្នកមិនត្រូវសេពគប់មិត្តចិត្តស្និទ្ធនោះទេលើកលែងតែគេនោះជាអ្នកមានជំនឿទៅចំពោះអល់ឡោះស៊ុបហានហូវ៉ាតាឡាណាចឹងអ្នកដែលមានជំនឿនោះណាប៊ីសុលឡាឡោះអាឡៃហ៊ីសឡាមបង្កប់ប្រៅយើងឲ្យយើងសេពគប់ជាមួយអ្នកនឹងណាដោយសារតែគាត់ជាអ្នកធ្វើអំពើល្អជាអ្នកមានជំនឿចំពោះអល់ឡោះជាអ្នកសម្បះយ៉ាងជាអ្នកបួសជាអ្នកដែលមានអត្តចរិតស្លូតបូជាអ្នកមានសីលធម៌ល្អណាប៊ីមូហាម៉ាត់ប្រាប់យើងឲ្យយើងសេពគប់មនុស្សប្រភេទនេះឯងជាអ្នកមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដោយសារតែគាត់ធ្វើអំពើល្អនេះហើយយើងសេពគប់គាត់អញ្ចឹងមានន័យថាយើងធ្វើតាមគាត់ណាយើងដឹកនាំគ្នាធ្វើអំពើល្អអញ្ចឹងបានណាប៊ីសុលឡាឡោះអាឡៃហ៊ីប្រាប់យើងឲ្យយើងសេពគប់អ្នកណាដែលជាអ្នកល្អជាអ្នកមូមីនឡាទូសោហិបអ៊ីឡាមូមីនានហើយអ្នកធ្វើអំពើល្អនេះគាត់មិនដឹកនាំយើងគាត់មិននាំយើងទៅរកប្រការអាក្រក់នោះទេណាគាត់មិនឲ្យយើងធ្វើប្រការអាក្រក់នោះទេបើយើងធ្វើប្រការអាក្រក់គាត់ប្រាប់យើងគាត់ណែនាំយើងគាត់ដឹកនាំយើងតែទៅរកប្រការណាដែលល្អល្អទៅរកប្រការណាដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាតែប៉ុណ្ណោះដែលសារគាត់ជាអ្នកមានជំនឿស្រាប់នឹងហើយតទៅទៀតវ៉ាឡាយ៉ាកុលតអាមកាអ៊ីឡាតកីហើយមិនត្រូវផ្ដល់ចំណីអាហារឲ្យទទួលទានលើកលែងតែអ្នកនោះជាអ្នកកោតខ្លាចទៅចំពោះអល់ឡោះមានន័យថាមិនត្រូវហៅអ្នកដែលធ្វើអំពើអាក្រក់ហ្នឹងឲ្យទទួលទាននៅក្នុងផ្ទះរបស់អ្នកនោះទេណាអញ្ចឹងអ្នកដែលត្រូវទទួលទានអ្នកដែលត្រូវអ្នកហៅឲ្យចូលរួមទទួលទាននៅក្នុងផ្ទះនោះគឺជាអ្នកដែលតក្វល់កោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអ៊ីឡាប៉ុន្តែប្រសិនបើយើងហៅគាត់ដែលជាអ្នកធ្វើអំពើក្រក់ណាជាអ្នកមានអត្តចរិតមិនល្អនោះឲ្យចូលរួមក្នុងនេះយើងដាក់អវាគាត់យើងណែនាំគាត់យើងណាសិហាគាត់អលហាំឌូលីឡាហើយមួយទៀតប្រសិនបើអ្នកនោះគាត់មានតម្រូវការណាដោយសារតែជីវភាពគាត់ចាប់យឺនឬក៏ដោយសារតែគាត់ជាអ្នកក្រីក្រយើងផ្ដល់ចំណីអាហារឲ្យគាត់អត់អីទេណាអានឹងបានពីព្រោះរបស់ដែលមានជីវិតនៅពេលណាដែលយើងផ្ដល់ចំណីអាហារឲ្យគាត់ណាយើងប្តីផ្ដល់អ្វីសពបែបយ៉ាងដល់គាត់ត្រូវការយើងឲ្យគាត់គឺយើងបានប៉ះលើសន្តិកោនៅវាថាវ៉ាប៊ីគូលីកាប៊ីកាប៊ីឌិនរ៉ាតបាទិនអាយរ៉បបើទោះបីជាអ្នកកាហ្វេក៏ដោយនេះមិនមែនជាអ្នកអ៊ីស្លាមទេយើងផ្ដល់អាហារឲ្យគាត់ណាយើងសន្តិកោឲ្យគាត់បានតែនេះជាអ្នកអ៊ីស្លាមអ្នកធ្វើអំពើអាក្រក់ណា
អញ្ចឹងយើងផ្ដល់ឲ្យគាត់ក៏បានប៉ះលើពីអល់ឡោះស៊ុបហានៅវត្តឡាដែរដល់ឡែកនៅពេលណាដែលយើងធ្វើអ្វីមួយណាយើងហៅគាត់ទៅចូលរួមឲ្យហូបនៅក្នុងផ្ទះរបស់យើងនោះដល់យើងមិនបានកាហៅថាមានចិត្តណាសិហាតចំពោះគាត់អីទេអញ្ចឹងអ្នកដែលចូលរួមនោះគឺជាអ្នកដែលតក្វាគាត់ខ្លាចទៅចំពោះអល់ឡោះស៊ុបហានៅវត្តឡាវ៉ាឡាយ៉ាគុលតាមកឥឡាតកីនេះនប៊ីសល្លឡោះអាឡៃហ៊ីសឡាមបានប្រាប់យ៉ាងដូចនេះអញ្ចឹងនៅក្នុងហាឌីសនេះជំរុញនៅឲ្យយើងទាំងអស់គ្នានេះសេពគប់មិត្តដែលល្អល្អមិត្តណាដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាជាអ្នកកោតខ្លាចទៅចំពោះអល់ឡោះមិនធ្វើអំពើអាក្រក់ទេឲ្យយើងសេពគប់អ្នកនឹងហើយដោយសារតែការសេពគប់របស់យើងចំពោះគាត់វាជាឥទ្ធិពលល្អល្អមកយើងវិញណាដោយសារគាត់ដឹកនាំយើងទៅរកប្រការល្អអាហាវ៉ាសលឡោះអាឡានប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ